បាទជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានដាំមកប្រាប់វិធីដាំស្ពៃបាទប្រាប់ទូទស្សន៍ទេបងប្អូនហើយណាបងប្អូនចង់ដាំស្ពៃដាំអីបងប្អូនមើលតាមខ្ញុំទៅអានេះគាត់ណាខ្ញុំមានបកការពិសោធន៍តិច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 ទេបាទបងប្អូនហើយស្ពៃហ្នឹងខ្ញុំប្រើ GAB បងប្អូន GAB នេះបងប្អូនហើយនេះខ្ញុំប្រើ GAB នេះញាប់ក្លឹមទឹកនឹកទឹក GAB នេះអានេះ A នេះ B អញ្ចឹងទៅបងប្អូននេះ A B បាទនេះប្រភេទដាំនៅលើកេះស្នោបងប្អូនអើយនេះបងប្អូននេះប្រភេទដាំលើកេះស្នោបងប្អូនចាប់រឹសល្អបងប្អូនចាប់រឹសល្អណាបាទហើយវីដេអូនេះបែបវាចង់ AI ខ្លះបងប្អូនអើយមិន AI ទេដោយសារចុចចុចទៅបែបវា slow គៀងអីមួយមិនដឹងអាខានអីមិនដឹងបងប្អូនបាទសំខាន់សំឡេងបងប្អូនសំឡេងហើយនឹងរូបភាពវាយឺតតិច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 បងប្អូនតាមភាពចាប់យឺតយឺតយឺតឲ្យបងប្អូនមើលរឹសបាទរឹសនឹងវា CG អត់ចឹងណាបងប្អូនកណាដើរលឿនពេកបងប្អូនមើលអត់តាន់នេះហ្នឹងហើយបាទនេះ GAB បងប្អូន GAB ហើយយើងវាស់កម្រិត G ទៅបងប្អូនឃើញកម្រិតវាត្រឹមត្រូវបើដាំទៅ4ខ្នាតវាគឺ2500បងប្អូន2500ខ្នាត G វាបងប្អូនបងប្អូនប៉ុន្តែនេះលើសតិចតួចលើសតិចតួចចាំខ្ញុំទៅទិញវាស់ឲ្យមើលបងប្អូននៅចុងវីដេអូបាទខ្ញុំវាស់ឲ្យមើលមកផ្លែតដែរបាទបងប្អូនអើយរៀងយឺតតិចវីដេអូហ្នឹងដោយសារมันសូវលឿនម៉ានទេហើយនាទីរៀងវែងដែរបងប្អូននាទីប្រហែល2នាទី2នាទីជាង7 3នាទីបងប្អូនហ្នឹងហើយរូបភាពបន្លែនេះដៃខ្ញុំឆ្កេឆ្កានេះអដកពីកន្លែងញឹកដកពីកន្លែងញឹកមកដាក់កន្លែងវេលហ្នឹងបងប្អូនមកគុំទៅយើងដាក់5ដើមបងប្អូន5ដើមនិយាយអើមិនមកគុំ5ដើមមកផើងបងប្អូនមកផើងនេះច្រឡំគុំមកផើងមកកេះស្នោមកកេះឡាំងយើងនេះយើងដាក់5គុំអញ្ចឹងបងប្អូននិយាយគុំគុំនេះស្រួលស្ដាប់បាទបងប្អូនហ្នឹងហើយនិយាយគុំគុំស្រួលស្ដាប់កេះខ្លះយើងដាក់ច្រើនច្រើនគុំអញ្ចឹងទៅដល់ពេលហើយយើងយកបំបែកពីអាច្រើនគុំនេះយកមកដាក់ក្នុងមួយកេះ5គុំវិញ5គុំទៅ6គុំវិញអញ្ចឹងណាបងប្អូនកណាវាចលាយវានឹងរីកធំធំធាត់លឿនហើយបើថាយើងធ្វើដាក់លេខឆ្អៀតឆ្អៀតពេកវាណែនតាន់តាប់ពេកវាស្ដោស្ដោវាអត់រីកគុំធំទេបងប្អូនវារីកគុំធំទេវាឆ្ញយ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 វាអត់សូវកម្លាំង G GVCG ដូចគ្នាអញ្ចឹងវាអត់កម្លាំងដោយសារប៉ុន្តែយើងដាក់ឃ្លៀតឃ្លៀតឆ្ងាយពីគ្នាទៅវាគុំនឹងធំល្អបើយើងដាក់ទៅត្រូវស្តង់ដាមកគុំនេះចង់1គីឡូបងប្អូន1គីឡូចង់កន្លះគីឡូណាស្ពៃទៅបងប្អូនបាទអឺនេះជាការដកការពិសោធន៍សម្រាប់យើងដាំត្រូវបងប្អូនកាលណាយើងដាំមកលុបពេកគឺអត់ត្រូវសញ្យោគពលឺថ្ងៃហ្នឹងវាអត់សូវស្ទុះទេហើយបើយើងដាក់ត្រូវថ្ងៃមិនថ្ងៃក្តៅណាស់ណាទេណាក្តៅមួយមុំវាអាចទប់បានកម្ដៅ30 31 32ហ្នឹងអត់អីទេវាមិនក្តៅណាស់ណាទេនេះយើងដល់ពើនឹងងាយចឹងទៅវាជះវាស្ទុះឡើងវិញស្ទុះល្អនេះខ្ញុំថតពើព្រឹកបងប្អូនទៅទៅរៀងថ្ងៃត្រង់វារៀងសពូនសពូនសពតសពតវារៀងដល់ពើវាត្រជាក់វាស្ទុះឡើងខ្លាំងបងប្អូនស្ទុះខ្លាំងវាមិនក្រៀមក្រៀមណាស់ណាទេវាមិនហើយពីពើព្រឹកខ្ញុំថតឲ្យមើលនេះអានេះ GAB GAB សម្រាប់វាស់កម្រិតទឹកអានឹងងាប់ស្ទង់ទឹកយើងទិញតាមគេទៅទៀតទៀតប្រហែលខ្ញុំនឹងយកមកលក់ដែរមើលទៅ គាត់ថាទេបងប្អូនឯងដឹងលក់មិនលក់ទេអត់ដឹងទេបាទបាទហើយទៅទៀតខ្ញុំវាស់ឲ្យមើលកម្រិតទឹកកម្រិតទឹកជីនឹងវាកម្រិតម៉ានម៉ានជីអស់តំកូនស្ពៃប៉ុណ្ណឹងដាក់អស់2500បាទកម្រិតជី2500នេះនេះមុំវាមិនខ្លាំងណាស់ណាទេកាលណាយើងដាក់ច្រើនពេកឲ្យលួយទៅវាលួយទៅវាអត់ល្អវាអត់ស្ទុះស្ទីបងប្អូនបាទហើយនេះអត់មានបាញ់ថ្នាំបាញ់អីទេបងប្អូនអើយគឺធម្មជាតិហ្មងបាទធម្មជាតិអើយអត់មានជាតិគីមីអត់មានជាតិអីទេបងជាតិគីមីមិនបងប្អូនញ៉ាំខ្លួនឯងបងប្អូនបាទហើយនៅខាងខ្ញុំនេះទៀតទៀតនេះភ្លៀងហើយអាលឹមប្រាវប្រាវមកទៀតហ្នឹងថតបដាលឹមបដាវានៅខាងបងប្អូននឹងភ្លៀងដែរអត់ទេមើលទៅបាទនៅខាងខ្ញុំនេះរលឹមប្រែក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 ជុះកណាប់ជុះទៅរលឹមគ្រប់កន្លែងទាំងអស់បងប្អូនមិនថានៅណានៅណាទេរលឹមភ្លៀងកយប់មិញកខ្លាំងក្រឹមក្រឹមបាទលើមកមើលនេះអូភ័ក្រស្ពៃខ្ញុំនេះអស់តោះបងប្អូនហើយជាតិស្លាប់ហ្នឹងល្អបាទល្អកម្ពូលល្អមើលទៅគួយគួរគុណព្រឹកឡើងទៅអើតមើលម្ដងនៅសំណេរនេះទៅអើតមើលនៅបាទហើយចេះតែមើលបងប្អូនអើយសំណេរនេះបាទមិនទាន់បាននេះទេអូយាងចេញមកនេះនីតិងាត់វាស់នីតិវាស់ទឹកវាស់ទឹកបងប្អូនមិនវាស់នីតិគេវាស់ទឹកទឹកនឹងកម្រិតម៉ានម៉ានម៉ានចឹងបងប្អូនបែរនឹងយើងមាននឹងមួយស្រួលវាស់បើទឹកយើងធម្មតាវាស់ទៅឃើញធម្មតាទេអានេះយើងវាស់ទៅផ្សេងបាទអានេះយើងប្រើ GAB យើងទៅវាស់ទៅកម្រិតទឹកវាម៉ានម៉ានហើយចាំមើលខ្ញុំបើកវាស់ឲ្យបងប្អូនមើលបងប្អូននេះវាស់ចាំណាំវាស់កម្រិតទឹកវាមិនលើសខ្វះម៉ានទេបងប្អូនគ្រាន់តែខុសគ្នាបន្តិចបន្តិចបន្តិចទេបងប្អូនអានេះកម្រិតទឹកនេះ2500ប៉ុណ្ណានេះខ្ញុំដាក់លើសកម្រិតបន្តិចបាទវាឡើង2600នឹងខុសគ្នាបន្តិចមិនអីទេបងប្អូនមិនបញ្ហាឯម៉ានទេបងប្អូនជីទឹកយើងទៅក្រំទៅក៏វាល្អដែរ 500អស់ប៉ុន្តែនេះគឺលើស យើងចេះឈិនឆៃឆៃខ្លួនឯងលើស កម្រិតវាប៉ុណ្ណឹងគឺ2500អានេះងាត់យើងដាក់ GAB បងប្អូន បាយបាយបងប្អូន